នោះនិកជនជីទីគោរពទីភ្នាក់ងារធមពលអាតូមិចអន្តរជាតិដែលជាអង្ការខ្លំមឺននុយក្លេអ៊ែរបស់អង្ការសហប្រជាជាតិដឹងពីសកម្មភាពនុយក្លេអ៊ែទាំងអស់របស់ប្រទេសអ៊ីរ៉ង់នេះបើតាមការឲ្យដឹងពីប្រធានធមពលអាតូមិចអ៊ីរ៉ង់នៅថ្ងៃសុកសម្ប ዳ នេះ ប្រធានអង្គការធម្មពលអាតូមិកអ៊ីរ៉ង់លោកមូហាម៉េតអ៊ីស្លាមីបាននិយាយនៅថ្ងៃសុខថាទីភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិហៅ GATT IAEA ដែលជាអង្គការគ្រប់គ្រងនុយក្លេអ៊ែររបស់អង្គការសហប្រជាជាតិនឹងពីសកម្មភាពទាំងអស់របស់អ៊ីរ៉ង់មួយថ្ងៃបន្ទាប់ពីក្រុមប្រឹក្សាពិបាលរបស់ IAEA បានទីមទិះឲ្យមានការពន្យល់អំពីដាននៃសារធាតុអូរ៉ានីញ៉ូមនៅទីតាំងដែលមិនបានបញ្ជាក់ចំនួន3ក្នុងប្រទេសអ៊ីរ៉ង់ បាយជុងតាមការចប់ផ្សាយដោយទីប្រាក់ងារសារព័ត៌មាន RF ពេលនៅថ្ងៃសុខទី18ខែវិច្ឆិកាឆ្នាំ2022ដោយដកស្រង់សម្ដីរបស់លោកអ៊ីស្លាមីទីផ្នែកងារសារព័ត៌មានពាក់កណ្ដាលផ្លឹកា IRNA របស់អ៊ីរ៉ង់បានរាយការណ៍ថាអ៊ីរ៉ង់មិនបានធ្វើឲ្យនឹងមិនធ្វើអ្វីដែលទីផ្នែកងារ IAEA មិនដឹងឡើយក្របសកម្មភាពនៃ CLE ទាំងអស់របស់យើងគឺស្ថិតនៅក្នុងក្របខណ្ឌនៃបទបញ្ញត្តិដូច្នេះវាមិនមានបញ្ហាអ្វីទេអំពីបញ្ហាសុវត្ថិភាពដែលជាលក្ខណៈវិនិច្ឆ័យ អ្នកកិច្ចសហប្រតិបត្តិការរបស់ជើងលោកអ៊ីស្លាមីបានថែមថាពួកគេបានដកសម្ពីតលើអ៊ីរ៉ង់អរជាពេល20ឆ្នាំមកហើយ ប៉ុន្តែការចចារនោះតែអាចបន្តបានគូបញ្ជាក់ថាសេចក្តីសម្រេចលើកម្មវិធីនុយក្លេអែរអ៊ីរ៉ង់ដែលត្រូវបានព្រៀងកាលពីថ្ងៃប្រហ័សសប្តាហ៍នេះដោយសហរដ្ឋអាមេរិកអង់គ្លេសបារាំងនិងអាឡឺម៉ង់បានគូបញ្ជាក់អំពីភាពចាំបាច់និងបន្តឲ្យអ៊ីរ៉ង់បញ្យលពីប្រភពដើមនៃភេរៈឧយរ៉ាញុំឲ្យបដិលទៅឲ្យទីភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិនូវចម្លាយទាំងអស់តាមការស្នើសុំ